សូមគោរពនឹងជំរាបសួរអលលោកស្រីប្រិមិត្តបាទឥឡូវនេះគឺក្រុមការងាររបស់ទូទួធាន MTV Online កំពុងតែមានវត្តមាននៅចំណុចស្តុបផ្សារដំស្កូវតែម្ដងបាទនៅជិតដិតរោងកុនចេនឡាហើយវត្តមានរបស់ក្រុមការងារយើងនៅទីនេះគឺដោយសារតែយើងបានចូលរួមផ្តិតយកទស្សនវិជ្ជាដែលលោកហៀងរតនាដែលជាសប្បុរសជនដែរមានចិត្តធម៌បាទចិត្តបុណ្យហើយចេញពីបេះដូងតែម្ដងខ្មែរជួយខ្មែរគឺមានវត្តមានរបស់លោកចៃម៉ាស់រាប់ពាន់ម៉ាស់ទៀតហើយបាទហើយឥឡូវនេះមានកិច្ចសហការពីក្រុមបងបងប៉ូលីសចរាចរណ៍នៅចំណុចគោលដៅនេះតែម្ដងត្រៀមលក្ខណៈដើម្បីចៃម៉ាស់និងរាប់ពាន់ម៉ាស់ទៅដល់អ្នកដំណើរដែលធ្វើដំណើរឆ្លងកាត់នៅចំណុចចិត្តរង្វង់មូលបាទចិត្តក៏ហៅថា stop ផ្សារដំស្កូវចិត្តអតីតផ្សារដំស្កូវបាទផ្សារដំស្កូវសំទោសបាទហើយនៅចិត្តនៅរោងកុនគេអតីតរោងកុនចេនឡាតែម្ដងហើយវត្តមានរបស់លោកហៀងរតនានេះគឺជាច្រើនលើកហើយដែលគាត់បានចែកម៉ាស់បាទជាច្រើនពាន់ជាច្រើនម៉ឺនម៉ាស់នៅកន្លែងផ្សេងផ្សេងមានតាំងពីសាលារៀនរោងចក្រហើយនឹងតាមគោលដៅចរាចរណ៍ផ្សេងផ្សេងទៀតដែលមានអ្នកដំណើរជាច្រើនធ្វើដំណើរឆ្លងកាត់ហើយលោកបានចែកម៉ាស់នេះបាទហ្វ្រីហ្វ្រីតែម្ដងដល់បងប្អូនអ្នកដំណើរយើងហើយឥឡូវនេះវត្តមានរបស់គាត់ជាមួយនឹងបបងប៉ូលីសចរាចរណ៍នេះមួយចំនួនដែលមានវត្តមាននៅទីនេះគឺជួយចៃម៉ាស់ទាំងអស់គ្នាតែម្ដងឥឡូវនេះគឺចង់ដឹងថាតើលោករតនាបាទគាត់មានគម្រោងនៃការចៃម៉ាស់នេះគឺក្នុងគោលបំណងអ្វីយើងជួបជាមួយនឹងលោករតនាបន្តិចទៅចុះបាទប្រិមិត្តបាទជម្រាបសួរបងរតនាបាទធានអឹមតាមបងទៀតហើយបាទជួបគ្នាសារជាថ្មីម្ដងទៀតជាញឹកញាប់យើងឃើញថាបងចូលរួមសកម្មភាពមនុស្សធម៌ច្រើនណាស់តែនៅព្រឹកនេះតែម្ដងគឺថាមានម៉ាស់រាប់ពាន់ម៉ាស់ឬគឺវិច្ឆ័យមកហើយចែកជូនទៅដល់អ្នកដំណើរថាក្នុងនេះគឺថាក្នុងគោលបំណងសម្រាប់ព្រឹកនេះវិញតើបងមានអ្វីដែលតាមផ្ញើឬក៏ចង់ផ្ញើជាសារសំខាន់សំខាន់ដល់ប្រជាពលរដ្ឋយើងដែលបងបានចូលរួមចែកម៉ាស់នេះបាទនៅក្នុងឱកាសនេះផងដែរខ្ញុំនេះជាថ្ងៃទី2ដែលខ្ញុំបានចែកម៉ាស់ជូនបងប្អូនប្រជាពលរដ្ឋយើងហើយដោយមានការសហការជាមួយនឹងខាងស្នងការនគរបាលរាជធានីភ្នំពេញនគរបាលក្រុងដែលមានអាដាមសាធេតជាស្នងការបាទហើយនឹងអាដាមសញ្ញាគាត់ជាបាទជាហាក់គាត់ជាប្រធាននៅខាងស្នងការរងនៃទូបន្ទុកចរាចរណ៍រាជធានីភ្នំពេញដែលមានការសហការល្អយ៉ាងនេះម្ដងហើយជាម្ដងទៀតហើយជារាល់លើករាល់មនុស្សធម៌កើតឡើងដែលមានខ្ញុំបាទជាអ្នកចូលរួមនោះក្នុងពេលនេះគឺខ្ញុំបាននាំនៅម៉ាស់ជាច្រើនដើម្បីចែកជូនទៅដល់ប្រជាពលរដ្ឋយើងទាំងអស់គ្នាដើម្បីទប់ស្កាត់មិនមែនថាត្រឹមតែតាក់ទងទៅនឹងបញ្ហាជំងឺដែលល្បីឆ្លងខ្លាំងហ្នឹងទេកូវីដហ្នឹងទេគឺសម្រាប់ការពារសុខវត្ថុភាពបាទដូចជាដីទូលីអញ្ចឹងណាបាទហើយឬមួយយើងដឹងថាប្រទេសយើងកំពុងអភិវឌ្ឍលឿនយ៉ាងនេះដូច្នេះវាមានដីហុយខ្លះអញ្ចឹងវាមានរោគក៏វាមានដែរអញ្ចឹងយើងរក្សាការពារដើម្បីសុខភាពពុកម៉ែបងប្អូនប្រជាពលរដ្ឋខ្មែរទូទាំងប្រទេសអញ្ចឹងយើងដាច់ខាតត្រូវតែពាក់ម៉ាស់ដើម្បីការពារសុខភាពរបស់យើងផងដែរមិនមែនត្រឹមសម្រាប់តែមេរោគកូវីដតែប៉ុណ្ណឹងទេណាបាទដូច្នេះហើយពេលនេះគឺខ្ញុំចង់ធ្វើការចាក់ជូនម៉ាស់ជូនប្រជាពលរដ្ឋយើងដែលគាត់អត់បានមានពេលទៅទិញឬមួយក៏គាត់ពិបាករត់ទិញឬមួយក៏ម៉ាស់ហ្នឹងវាថ្លៃពេកអីចឹងណាវាពិបាកណាបាទនីការធ្វើប្រហែលរបស់គាត់បកការណាមួយនោះក្នុងនេះខ្ញុំជាប្រជាពលរដ្ឋម្នាក់ដែលតែងតែចូលរួមក្នុងសង្គមជួយឈឺឆ្អាលប្រជាពលរដ្ឋខ្មែរយើងទូទាំងប្រទេសក៏ដើម្បីប្រទេសជាតិយើងហើយក៏រួមចំណែកនៅជាមួយនឹងកងកម្លាំងបាទចរាចរផ្លូវគោកយើងផងដែរដូច្នេះខ្ញុំត្រូវតែមានចំណែកជាមនុស្សសធម្មម្នាក់ជាគ្រូសាស្ត្រធម៌ម្នាក់គឺលុយនេះគឺបានចេញតែពីផ្ទុយប្រាក់ខែផ្ទាល់ខ្លួនឯងមិនមែនជាលុយបានមកពីខាងណាទេបាទសូមបញ្ជាក់បងប្អូនយើងទាំងអស់គ្នាផងដែរបាទដូច្នេះយើងធ្វើការចែកជូនទៅដល់ប្រជាពលរដ្ឋយើងទាំងអស់ដែលបានមានវត្តមាននៅតាមម្ដងវិថីយើងនេះហើយយើងក៏ពឹងពាក់ទៅឲ្យខាងបងមន្ត្រីនៃនគរបាលចរាចរណ៍មេតាជួយចែកបាទដើម្បីប្រជាជនយើងដើម្បីប្រទេសយើងទាំងអស់គ្នាផងបងដែរបាទសូមជឿយើងជួយចែកទាំងអស់គ្នាណាបាទអរគុណណាបងឥឡូវនេះអលលោកស្រីប្រិមិត្តយើងទេសនានៅទស្សនភាពនៃការចែកម៉ាស់ដែលលោកហេរតនាមានគំនិតផ្ដួចផ្ដើមជាសកម្មភាពមនុស្សធម៌មួយដែលចេញពីបេះដូងខ្មែរឆ្លាញ់ខ្មែរតែម្ដងមកអលលោកស្រីឥឡូវនេះគឺថាចាប់បណ្ដាំចែកហើយ
បាទចាប់ផ្ដើមចែកទៅដល់អ្នកដំណើរយើងដែលធ្វើដំណើរនៅលើដងផ្លូវតែម្ដងបាទហើយប្រជាពលរដ្ឋភាគច្រើននោះគឺគ្មានម៉ាស់ទេបាទនេះជាការស្វេប្រហែសរបស់បងប្អូនយើងដែលមិនបានគិតគូរអំពីសុខភាពរបស់ខ្លួនលោកហេវរតនាបានបញ្ជាក់អំបញ្ញមិញរួចហើយថាបាទការប្រើប្រាស់ម៉ាស់នេះគឺមិនមែនសម្រាប់តែដើម្បីការពារនៅមេរោគឆ្លងកូវីដ-19នោះទេពីព្រោះថាជំងឺកូវីដ-19នេះជាការព្រួយបារម្ភរបស់ពិភពលោកក៏ប៉ុន្មានក៏ប៉ុន្តែសម្រាប់ប្រទេសកម្ពុជាគឺបងប្អូនប្រជាពលរដ្ឋមិនត្រូវភ័យស្លន់ស្លោពេកនោះទេប៉ុន្តែម៉ាស់នេះគឺអាចការពារបាននៅធូលីដីក៏ខ្វក់បាទនិងការពារនៅជំងឺផ្សេងៗរោគផ្សេងៗដែលអាចឆ្លងទៅតាមបរិយាកាសឬក៏ខ្យល់អាកាសនេះផងដែរដែលឥឡូវនេះលោកស្រីឃើញហើយថាលោកហៀងរតនាជាមួយនឹងកម្លាំងនគរបាលចរាចរណ៍នៅមូលដ្ឋាននេះបាទគឺបានសហការគ្នាចែកម៉ាស់ជាច្រើនទៅដល់បងប្អូនអ្នកដំណើរនៅចំណុចរង្វង់មូលផ្សារដើមកោតែម្ដងបាទដែលនៅទល់មុខអតីតរោងកុនឆេនឡាបាទឥឡូវនេះឃើញថាប្រជាពលរដ្ឋអ្នកដំណើរគឺបានធ្វើដំណើរមកហើយអ្នកខ្លះបានចូលមកសុំម៉ាស់បាទពីក្រមការងារលោកខ្ញុំរតនាហើយបាទបាទសូមជម្រាបថានេះគឺជាសកម្មភាពថ្ងៃទី2ហើយរបស់លោកហៀងរតនាក្នុងការចែកម៉ាស់ជូនដល់ប្រជាពលរដ្ឋហ្វ្រីហ្វ្រីតែម្ដងដែលការពីម្សិលមិញនោះគឺបានចែកនៅទីតាំងមួយចំនួនបាទដូចជាសាលារៀនក្រសួងការពារជាតិអគ្គវិជាការបាទហើយនឹងទីតាំងដែលមានមនុស្សធ្វើដំណើរចរាចរទៅមកជាច្រើនផងដែរហើយឥឡូវនេះគឺថាជាថ្ងៃទី2ហើយដែលលោកហេងរតនាធ្វើសកម្មភាពមនុស្សស្ទើរដោយចែកម៉ាស់ជូនដល់ប្រជាពលរដ្ឋដើម្បីរួមចំណែកក្នុងការការពារនៅការឆ្លងរាលដាលនៃជំងឺ virus corona ក៏ដូចជាការពារនៅមេរោគផ្សេងៗទៀតបាទដែលអាចឆ្លងជាយថាហេតុទៅដល់បងប្អូនប្រជាពលរដ្ឋយើងដែលការប្រើប្រាស់ម៉ាស់សុវត្ថិភាពការពារនេះគឺថាមានប្រយោជន៍ខ្លាំងណាស់ទៅដល់សុខភាពបងប្អូនរបស់យើងដែលនេះគឺជាកាយវិការមនុស្សធម៌មួយដ៏ល្អប្រពៃរបស់លោកហៀងរតនាដែលតែងតែចូលរួមនៅក្នុងសកម្មភាពមនុស្សធម៌ក៏ដូចជាការចូលរួមចំណែកបាទក្នុងការងារសង្គមជាច្រើនដែលលោកបានមានពេលវេលាបាទតិចតួចសម្រាប់ចូលរួមនៅក្នុងការងារអ្វីដែលជាសកម្មភាពទាំងនេះមិនមែនជាការជំនួយឧបត្ថម្ភពីនរណាក៏ដោយបាទគឺចេញពីបេះដូងរបស់គាត់ជាថវិការបស់គាត់ក្នុងក្រុមគ្រួសារផ្ទាល់តែម្ដងបាទដែលលោកមានសន្តានចិត្តបាទជួយទៅដល់ប្រជាពលរដ្ឋដូចជាចែកមួកសុវត្ថិភាពបាទចែកម៉ាស់បាទហើយនឹងរួមចំណែកនៅក្នុងការឧបត្ថម្ភទៅដល់មន្ទីរពេទ្យគន្ធបុប្ផាជាដើមបាទបាទលោកស្រីសូមជម្រាបផងដែរថានេះគឺជាទស្សនវិជ្ជានៃការចែកម៉ាស់របស់លោកហៀងរតនាដែលជាអតីតតារាសម្ដែងជើងចាស់បាទហើយលោកក៏ជាមន្ត្រីយោធាមួយរូបនៃរាជការរបស់រាជរដ្ឋាភិបាលកម្ពុជាដែរដែលក្រុមដំបូលនៃសុខសន្តិភាពគឺដោយសារតែលោកមានជីវភាពទូទាហើយលោកមិនភ្លេចទេនៅសកម្មភាពមនុស្សធម៌ដែលតែងតែចូលរួមចំណែកជាច្រើននៅក្នុងសង្គមបាទជាក់ស្ដែងគឺនៅព្រឹកនេះតែម្ដងគឺលោកបានយកម៉ាស់ចំនួនជាច្រើនពាន់ម៉ាស់បាទយកមកចែកជូនដល់ប្រជាពលរដ្ឋរបស់យើងនៅចំណុចខាងមុខសាលមហោស្រពចេឡាតែម្ដងបាទនៅខែស្ទប់ផ្សារដំកោបាទនៅចំណុចនេះគឺថាមានជាទីតាំងដែលនៅជិតអតីតសន្តាគារអង្គតាកុងទីណងតាល់ឬក៏គេហៅថាសន្តាគារ The Great Duke បាទមានការចូលរួមផងដែរពីវត្តមានរបស់បងបងដែលជានគរបាលចរាចរណ៍ដែលប្រចាំការពារនៅចំណុចគោលដៅនេះផងដែរបាទដែលចូលរួមចែកម៉ាស់នេះជាមួយនឹងលោកហៀងរតនាបាទនេះបាទអូអ៊ំបាទអ៊ំរត់ទុកទុកបាទហើយនឹងអូបងស្រីមានកូនខ្ចីផងនឹងអ្នកម៉ែបាទបានទទួលម៉ាស់ផងបាទមិនថាតែអ្នកជិះរថយន្តអ្នកជិះម៉ូតូទេអលលស្រីគឺទទួលបាននៅម៉ាស់នេះគ្រប់គ្រប់គ្នាតែម្ដងហើយខ្លះទទួលបានចំនួនច្រើនបាទដើម្បីយកទៅជូនទៅដល់បងប្អូនសមាជិកគ្រួសារនៅគេហដ្ឋានទៀតផងប
បាទដូចដែលលោកហេរតនាបានបញ្ជាក់មុននេះបន្តិចគឺថាការប្រើប្រាស់ម៉ាស់ការពារនេះគឺមិនត្រឹមតែការពារមេរោគកូវីដ-19ដែលកំពុងតែវាយលុកជាខ្លាំងនៅបណ្ដាប្រទេសមួយចំនួននៅលើពិភពលោកទេក៏ប៉ុន្តែគឺអាចការពារនៅរោគាផ្សេងៗទៀតដែលជាមេរោគកខ្វក់បាទឆ្លងតាមបរិយាកាសដីធូលីហុយកខ្វក់នេះបាទអញ្ចឹងវាអាចជួយការពារយើងបានច្រើនប្រសិនបើយើងប្រើប្រាស់ម៉ាស់មានសុវត្ថិភាពក្នុងការការពារក៏អាចបញ្ជៀសយើងពីជំងឺដង្កាត់ផ្សេងៗផងដែរហើយលោកហេរតនាបានបញ្ជាក់ថាសម្រាប់កម្ពុជាមិនមានការព្រួយបារម្ភអំពីកូវីដ-19នេះខ្លាំងទេអីយ៉ាបាទអូយ៉ាងមិនចេះបាទលោកហេរតនាបាទលោករតនាបាទអូបាទដូចជាមានចម្រឹងដៃអ្វីនៅខាងក្រោមហ្នឹងបាទចម្រឹងដៃបាទលោករតនាបាទនេះជាចម្រឹងដៃប្រហែលជាចម្រឹងដៃបានដោប្រតិកម្មឯតាមើលណាបាទបាទនេះហើយជាចម្រឹងដៃរបស់លោករតនាមិនដើរតាក់ជើងទេបាទមិនតាក់ជើងអូខ្ញុំស្មានថាលោករតនាមានសុខភាពមិនល្អយ៉ាងម៉េចមានចោលនេះនេះបងនេះនេះនេះគេអត់បានកាត់ចេញបាទពេលដែលគេដោះដោះផ្លាយយាហោផ្សាយពាណិជ្ជកម្មហ្នឹងគេអត់បានកាត់ចេញតែអញ្ចឹងអូជាប៉ាណូពាណិជ្ជកម្មបាទបាទអានេះវាអាចប៉ះពាល់ដល់បញ្ហាអាយុជីវិតក៏ដូចជាគ្រោះថ្នាក់ដល់ប្រជាពលរដ្ឋយើងដែរពេលយប់ប្រលប់អីណាបាទអាចដូចជាសោកខ្ញុំខ្លួនឯងក៏ចង់ដាច់ជើងដែរនេះបាទអរគុណឥឡូវយើងអត់អីទេឥឡូវយើងធ្វើការងារមនុស្សធម៌យើងតតិចទៀតសិនណាបាទអរគុណច្រើនលោករដ្ឋាភិបាលនៅខាងមុខនេះមានពួកជ្រាំមកកខ្វក់ណាបាទសូមមេត្តាប្រយ័ត្នបន្តិចបាទនៅពេលដែលបាទនៅពេលដែលចែកម៉ាស់នេះបាទប្រយ័ត្នល្អិលហើយនឹងកខ្វក់ណាបាទថ្ងៃនេះមួយហើយបាទកន្លែងនេះគឺជាទីបាទការងាររបស់សាលាក្រុងបងនេះជាការងាររបស់សាលាក្រុងបងបាទបាទនេះមិនមែនជាការងារខ្ញុំទេសូមធានាមេតាទទួលបាទជាតំណែងបាទអរគុណបាទបាទតតបាទហ្នឹងហើយបាទនេះគឺជាការជួយតំណែងទៅដល់សាលារីស៊ីភ្នំពេញផងដែរបាទពីទីតាំងកន្លែងនេះបាទមានការដក់ទឹកកខ្វក់ស្អុយកគ្រក់ណាស់បាទហើយមើលទៅដូចជាមិនល្អមើលទេអលលស្រីអ្នកធ្វើដំណើរនៅទីនេះគឺថាជីកកិនជីកជន់ទៅជន់មកបាទប្រឡាក់ស្អុយក៏ខ្វក់មែនទែនបាទសូមឲ្យលោករតនានិងក្រុមការងារប្រយ័ត្នប្រយែងបន្តិចបាទប្រយ័ត្នរអិលដួលបាទនៅក្នុងការដែលលោកបានចោះចែកម៉ាស់នៅទីនេះបាទសូមប្រយ័ត្នបន្តិចទៅបាទឥឡូវនេះអ៊ំបាទអ៊ំនេះគឺអត់ទាន់មានម៉ាស់ទេបាទអ៊ំពីរអ្នកខាងក្រោយនេះបាទលោករតនាសូមជូនម៉ាស់ទៅគាត់ផងបាទបាទប៉ុណ្ណឹងទៅមានអីយើងអាចធ្វើបាទប៉ុណ្ណឹងគាត់មកយកឲ្យគាត់បាទអូលបងលក់ចេកអាំងបាទលបងលក់ចេកអាំងដាច់ហើយអស់ហើយមើលលបងលក់អស់ប្រមាណហើយចេកអាំងបាទ300ជាងហ្មងអូ300ចេកអាំងមានបានលុយប្រមាណហើយបានលុយ34,000ហ្នឹងអូមិនធម្មតាទេលោកលោកស្រីបាទ340,000បាទអូអូបាទ10,000ថែមទៀតឲ្យគ្រប់350,000តែម្ដង50,000តែបាទឥឡូវនេះបងគិតថាសម្រាប់នឹងមួយទៅយកចេកយកមកលក់ទៀតបាទយកសម្រាប់បងសម្រាប់គេហ្នឹងអេលក់អីមកព្រឹកតែបន្តិចហ្នឹងលក់ទៀតទៅថៃអូខ្ញុំងើបតែ1:00យប់បងអូតាំងពី2យប់ឥឡូវនេះម៉ោង 11:12 ទៅហើយចឹងគាត់សុំសម្រាប់ឲ្យលោកលោកស្រីបាន340,000ហើយបាទបាទអញ្ជើញទុកលុយឲ្យបាទស្រួលបាទប្រយ័ត្នចោលលុយខ្វេះយកអស់មានប៉ុណ្ណឹងយើងចែកជូនប៉ុណ្ណឹងក្រៅចោលពីហ្នឹងទៅខ្ញុំគិតថាទុកឲ្យខាងសម្រាប់ខ្ញុំផ្ទាល់ខ្ញុំចែកជូនធ្វើប៉ុណ្ណេះហើយសល់ប្រហែលខ្ញុំបកគោលឲ្យខាងបងបងខាងចរាចរណ៍គាត់នឹងចែកជូនប្រជាពលរដ្ឋយើងបន្តបាទទៅតាមអ្វីដែលយើងបានឃើញជាក់ស្ដែងដូច្នេះហើយសង្ឃឹមថាបងប្អូនជួយរួមជាតិទាំងអស់មេត្តាប្រើប្រាស់ម៉ាស់មិនសំខាន់ទៅលើបញ្ហាជំងឺកូវីដ-19នោះទេបាទអ្វីដែលសំខាន់ជាងគេគឺបញ្ហាថែទាំសុខភាពរបស់ខ្លួនយើងផ្ទាល់តាក់ទងទៅនឹងដីហុយតាក់ទងនឹងភាពស្អុយក៏គ្រប់ទៅលើកន្លែងមួយចំនួនធម្មតាប្រទេសកំពុងអភិវឌ្ឍវាមានកន្លែងស្អុយចេះឆ្អាបវាមានកន្លែងលើខ្វះកន្លែងដីហុយកន្លែងស្ទះកន្លែងអីវាជារឿងធម្មតាលោកកតុងបាទហើយអ្វីដែលពិសេសទៅទៀតនោះខ្ញុំគិតថាដល់សម័យនេះហើយហើយប្រទេសរីកចម្រើនដល់ដំណាក់កាលនេះហើយយើងទាំងអស់គ្នាក៏មិនត្រូវភ័យបារម្ភទៅលើជំងឺកូវីដ-19អីនឹងខ្លាំងពេកដែរប៉ុន្តែយើងគ្រាន់តែចូលរួមទាំងអស់គ្នាប្រយ័ត្នហើយយើងការពារប៉ុន្តែយើងដឹងស្រាប់តែមកដល់បច្ចុប្បន្ននេះមកដល់ថ្ងៃនេះម៉ោងនេះជំងឺហ្នឹងគឺมันបានលាតត្បាតទៅដល់ប្រជាពលរដ្ឋខ្មែរយើងណាម្នាក់ទេអ្វីដែលមាននៅកំពង់សោមម្នាក់នោះគាត់សេះសល់អំពីប្រទេស
ដតីហើយគាត់មកលេងនៅស្រុកខ្មែរយើងតែប៉ុណ្ណោះហើយយើងក៏បានពិនិត្យនឹងព្យាបាលហើយនឹងយកគាត់មកនៅកន្លែងផ្សេងមានសុខភាពហើយអញ្ចេះដូច្នេះខ្ញុំសង្ឃឹមថាសម្រាប់ខ្លួនខ្ញុំផ្ទាល់វិញខ្ញុំគិតថាមិនមានបញ្ហានឹងការឡើងចំពោះប្រជាពលរដ្ឋខ្មែរយើងដែលដឹកនាំក្រោមដំបូលតែមួយរបស់សម្ដេចអគ្គមហាសេនាបតីដូចជូហ៊ុនសែនបាទដែលជានាយករដ្ឋមន្ត្រីពិតប្រាកដនោះទេបាទដូច្នេះហើយបងប្អូនទាំងអស់សូមកុំបារម្ភសូមកុំភ័យបាទសូមកុំឆ្លេឆ្លាបាទកុំឲ្យប៉ះពាល់ដល់ការសិក្សារបស់ក្មេងៗកុំឲ្យប៉ះពាល់ដល់ការងាររបស់រាជរដ្ឋាភិបាលពិសេសជាងគេគឺសេដ្ឋកិច្ចផ្ទាល់ខ្លួននៃគ្រួសារនីមួយៗតែម្ដងបាទកុំឲ្យសោះកុំធ្វើឲ្យប៉ះពាល់អ្វីដែលសំខាន់ជាងគេគឺឆ្នាំបាយយើងបាទយើងរស់នៅក្រុមដំបូលណាយើងស្ដាប់អ្នកនងយើងកុំបារម្ភថ្នាក់ដឹកនាំក៏ដូចជាមន្ត្រីគ្រប់គ្រងសុខាភិបាលគាត់ចេះចាត់ចែងនឹងការពារប្រជាពលរដ្ឋគាត់ខ្លាំងណាស់គាត់ក៏មានកូនដែរកូនគាត់ហ្នឹងក៏ជាប្រជាពលរដ្ឋរបស់គាត់ដែរប្រជាពលរដ្ឋហ្នឹងក៏ជាកូនរបស់គាត់ដែរមិនចឹងលោកកតុងណាដូច្នេះយើងទាំងអស់គ្នាសង្ឃឹមថាកុំបារម្ភពេកអ្វីដែលយើងបារម្ភបំផុតនោះទី1គ្រួសារយើងមានបាយហូបអត់សេដ្ឋកិច្ចយើងដើរអត់គ្រួសារយើងយើងរត់នៅបានសុកអត់បើមានបានប៉ុណ្ណឹងហើយយើងគិតថាដូចជាមិនបារម្ភអីទេយើងកុំភ័យខ្លាចនៅសមោលរបស់គេបាទយើងកុំភ័យខ្លាចបើយើងមានបើប្រទេសយើងជួបនឹងរឿងនឹងខ្លួនឯងយើងចាប់ផ្ដើមបារម្ភប៉ុន្តែនេះស្រុកខ្មែរយើងអត់មានអីទាំងអស់ពលរដ្ឋខ្មែរយើងទាំងអស់កំពុងធ្វើដំណើរជាងទៀតស្ទះរត់តែផ្លូវបើកម្បានបាទបាទខ្ញុំមានតែប៉ុណ្ណឹងឯងសូមបងប្អូនក៏ដូចជាប្រជាពលរដ្ឋយើងទូទៅទាំងអស់មេត្តាជាចូលរួមទាំងអស់គ្នាដើម្បីប្រទេសខ្លួនយើងផ្ទាល់ដើម្បីប្រជាជនយើងរស់នៅក្នុងសង្គមជាមួយគ្នាហើយខ្ញុំក៏សូមអភ័យទោសខន្តិទោសចំពោះថាដឹកនាំប្រមុខនៃរដ្ឋាភិបាលហើយក៏សូមគោរពបាទអាដាមសតេតអគ្គស្នងការរាជនីភ្នំពេញហើយសូមគោរពបងចុះហាក់ជាស្នងការរងទទួលបន្ទុកផ្នែកចរាចរណ៍បងអរគុណច្រើនដែលបងប្រោលឱកាសឲ្យបងជានិច្ចនៅពេលដែលបងតាក់ទងទៅគឺឲ្យបងបានធ្វើមនុស្សធម៌តាមអ្វីដែលបងបានធ្វើកន្លងមកមកដល់បច្ចុប្បន្ននេះបាទសូមអរគុណច្រើនបាទអរគុណអរគុណលោករដ្ឋរតនៈខ្ញុំមានសំណួរមួយលោកយល់ថាការចូលរួមនៅក្នុងសកម្មភាពមនុស្សធម៌ក៏ដូចជាការចូលរួមនៅសកម្មភាពជួយសង្គមមានសារអ្វីទៅដល់បងប្អូនឬក៏អ្នកមានទ្រព្យធនផ្សេងៗទៀតឲ្យគាត់រួមចំណែកអីយ៉ាងម៉េចទៅក្នុងការជួយសង្គមសង្គមជាតិយើងដែរបាទចង់ចំណែកខ្ញុំគិតថាយើងវាជាឆន្ទៈរបស់ខ្លួនយើងផ្ទាល់លោកមានលុយណាស់លោកជាអង្គញាឬក៏លោកជាអ្នកមានលុយតែលោកមិនចេញមុខដោយសារតែលោកគិតថារឿងនេះវាជារឿងតូចប៉ុន្តែសម្រាប់ខ្ញុំខ្ញុំថាវាជារឿងធំបំផុតលុយកាក់ជាទូទៅអ្នកណាក៏អាចរកបានដែរខ្ញុំក៏អាចរកបានដែរបាទលុយគឺមានដូចគ្នាបាទអត់តែយើងចង់រកហើយយើងមានឆន្ទៈរកដោយការងារជួយសង្គមជួយអីអញ្ចឹងជួយប្រទេសអញ្ចឹងបើយើងមានឆន្ទៈជួយសង្គមបើយើងមានឆន្ទៈជួយប្រទេសវាអ្វីៗកើតឡើងគឺវាយុត្តិធម៌ទាំងអស់ហើយវាប្រសើរបំផុតសម្រាប់ប្រទេសជាតិយើងសម្រាប់ប្រជាជនយើងបាទមានតែប៉ុណ្្នឹងបាទបាទតើតើមានឆន្ទៈទៅធ្វើអំពើអញ្ចឹងបានបាទអរគុណច្រើនបាទអរគុណណាស់បាទលោកហេរ៉ូណាឥឡូវយើងជួបបងបលិចរាចរមួយម៉ាត់មកបាទហ្នឹងហើយបាទជំរាបសួរបាទបងជំរាបសួរសុំមួយម៉ាត់មកបងឥឡូវនេះគឺថាកម្លាំងរបស់យើងប្រមាណអ្នកដែរបានចូលរួមចែកម៉ាស់ជាមួយនឹងលោករតនានៅពេលនេះបាទកម្លាំងចរាចរក្រុងរបស់យើងហ្នឹងចំនួនគ្នា7នាក់បានចូលធ្វើការចែកម៉ាស់បងប្អូនយើងនៅតាមផ្លូវនេះចេះស្តុបចេញឡាយើងនេះបាទមានចំនួន7នាក់ប៉ុណ្ណឹងមានបលី3នាក់កិច្ចសន្យា4នាក់បាទចូលរួមបើមានអារម្មណ៍យ៉ាងម៉េចដែរនៅពេលដែលបានចូលរួមចែកម៉ាស់ដល់បងប្អូនប្រជាពលរដ្ឋយើងក្នុងការការពារដើម្បីសុខភាពរបស់ពួកគាត់មានអារម្មណ៍យ៉ាងម៉េចបងបាទយើងខ្ញុំមានអារម្មណ៍ដែលថាត្រៃអោដែលបងខាងតួកុនបានគាត់ចុះមកសហការឲ្យជួយចែកម៉ាស់ដល់បងប្អូនយើងគិតគូរដល់សុខភាពបងប្អូនយើងដែលគេកំពុងបារម្ភលើមេរោគកូវីដ-19ហ្នឹងផងហើយការហុយទូលីដីសែងជាតិពុលជាតិឯចេញពីអូស្មាន់ឡានម៉ូតូហ្នឹងណាបាទដើម្បីសុវត្ថិភាពដើម្បីសុខភាពប្រជាពលរដ្ឋយើងល្អបាទបងមានបែបបាទបងមានអារម្មណ៍យ៉ាងម៉េចដែរនៅពេលយើងមានសកម្មភាពចែកម៉ាស់ដល់បងប្អូនប្រជាពលរដ្ឋយើងនេះសប្បាយចិត្តយ៉ាងម៉េចដែរអូខ្ញុំសម្រាប់ខ្ញុំជាសមាជិកបលិសរាចរខ្ញុំសប្បាយរីករាយណាស់បានបងគាត់មកអញ្ជើញមកជួយចែកដើម្បីឲ្យបានដល់ប្រជាពលរដ្ឋយើងអញ្ចឹងណានឹងឲ្យគាត់យល់ដឹងខ្ពស់ក្នុងការគោរពឆ្លាញ់ប្រជាពលរដ្ឋជួយគ្នាទៅវិញទៅមកដោយមិនគិតពីតម្លៃអីទេគិតឲ្យបលិសនឹងយកទៅចែកហ្មងណាហ្នឹងហើយបាទអរគុណអញ្ចឹងសូមឲ្យប្រជាពលរដ្ឋទាំងអស់ទទួលយកដោយក្តីសប្បាយរីករាយពីបងប្រុសហ្នឹងហើយ
នឹងហើយដើម្បីការពារសុខភាពបងប្អូនយើងទាំងអស់គ្នាបាទបាទហើយបងប្រុសម្នាក់ទៀតបាទសូមបាទសូមទោសបាទហ្នឹងហើយបងមានចម្រាប់អារម្មណ៍យ៉ាងម៉េចដែរនៅក្នុងសកម្មភាពជួយចូលរួមចែកម៉ាស់ដល់បងប្អូនយើងតាមធ្វើដំណើរទៅមកនេះយ៉ាងច្រើនមិនមិននេះបាទបាទខ្ញុំមានអារម្មណ៍សប្បាយរីករាយដែលបានបងខាងនេះគាត់ជួយឧបត្ថម្ភផ្លាច់ម៉ាស់ឲ្យខ្ញុំជួយផ្ដល់ឲ្យបងប្អូនខ្ញុំជាពលរដ្ឋកុំឲ្យមានទូលីដីហុយឬក៏ការពារនៅអាមេរុកថ្មីនេះកូវីដនេះបាទកុំឲ្យឆ្លងបាទហើយជាការពារបានសុខភាពបងប្អូនគ្នាបាទខ្ញុំបងតែស្គាល់លោកហៀងរតនាទេកន្លងមកស្គាល់ខ្វល់ស្គាល់តាមរយៈអ្វីដែរបងតាមរយៈទូទោសបងអូធ្លាប់មើលទូទោសហៀងរតនាបាទបាទគាត់ជំនាញក្រៅខេអូទៅក្រៅខេទៀតអូគាត់ធ្លាប់ជួបគាត់នៅក្នុងក្រៅខេមែនទេអូមើលកាយវិការអូកាយវិការក្រៅខេបាទលោកស្រីបាទមិនឃើញលោករតនានៅក្នុងហាងក្រៅខេទេបាទអរគុណដល់បងប្អូនហើយបាទដែលបានចូលរួមចំណែកនៅក្នុងការចែកម៉ាស់ជូនដល់បងប្អូនអ្នកដំណើរយើងជាមួយនឹងលោករតនាបាទហើយលើបន្តទៅទៀតនេះគឺថាលោកហៀងរតនានឹងចេញទៅចែកនៅគោដៅផ្សេងទៀតដែល TNM នឹងតាមយកទៅទស្សនវិជ្ជានៃការចែកមកជូនប្រជាពលរដ្ឋគឺថានេះជាសកម្មភាពចេញពីបេះដូងពិតៗរបស់លោកហៀងរតនាតែម្ដងដើម្បីខ្មែរជួយខ្មែរបាទលោកស្រីហើយក្រៅពីនេះដែរគឺសូមអរគុណចំពោះលោកស្រីប្រិមិត្តដែលកំពុងតែទស្សនាការផ្សាយផ្ទាល់របស់ទូទួល TNM ដែលមានចំនួនដ៏ច្រើនខែហើយឥឡូវនេះហើយយើងនឹងជួបគ្នានៅពេលក្រោយទៀតនៅពេលដែលលោកហៀងរតនាចុះទៅចែកនៅតាមគោដៅផ្សេងទៀតផងដែរបាទគណៈពេលនេះខ្ញុំបាទនិងបងបងប៉ូលីសចរាចរណ៍យើងទាំងអស់គ្នានិងលោកហៀងរតនាក៏ដូចជាក្រុមការងារនៃទូទួល TNM ក៏សូមអរគុណនិងសូមជម្រាបលាបាទ